particularly on following a flight plan we programmed in advance. Cambodia workshop ក្នុងពេលព្រឹកនេះមានសារៈសំខាន់ខ្លាំងដោយសារយើងបានចែករំលែកបទពិសោធន៍អ្វីដែលយើងបានធ្វើល្អហើយអ្វីដែលយើងរៀនសូត្រអាចកែសម្រួលធ្វើឲ្យបានកាន់តែប្រសើរឃើញថាក្រុមការងារសុទ្ធតែជាអ្នកមានវិជ្ជាជីវៈមានចំណេះដឹងនិងមានបទពិសោធន៍ច្រើនតាមរយៈការចែករំលែកនៅក្នុងព្រឹកហ្នឹងឃើញថាយើងមានការងារច្រើនណាស់ដែលត្រូវសហការជាមួយគ្នាត្រូវជួយកែលម្អហើយនឹងអភិវឌ្ឍគម្រោងឲ្យកាន់តែប្រសើរជាងនេះដើម្បីអតិថិជនក៏ដូចជាដើម្បីទីក្រុងភ្នំពេញទាំងមូលដែរ